អូសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងទៅកាត់សណ្តែកគួរខ្ញុំដាំយូរហើយឥឡូវយើងមកមើលទាំងអស់គ្នាថាសណ្តែកគួរខ្ញុំប៉ុន្មាននេះយើងនេះឆេញវាថ្ងៃមែនតាមទៅសណ្តែកគួរអ្នកនរគ្នាគ្រឿងយើងប៉ុណ្ណឹងមែនតែថាតែយើងអត់មានអ្នកជួយធ្វើគ្រឿងនេះបងអូនខ្ញុំខ្ជិលមែនតើអានេះណងផ្លែហើយអានេះយើងស្នាមនេះគឺស្នាមក្តិចឲ្យខ្យងស៊ីនេះអ្នកនរគ្នា អានោះគឺយើងបានធ្វើដាំវាខាងនោះហើយនេះសណ្តែកគួរយើងអ្នកគ្នាប្រកាសជាឆ្ងល់ណាសណ្តែកគួរចាអត់ដឹងទេមែនណានេះគឺជាសណ្តែកគួរដែលយើងនឹងត្រូវកាត់អញ្ចឹងឥឡូវយើងមកមើលថាសណ្តែកគួរយើងបាត់ប៉ុន្មានអាអ្នកគ្នាដែរណាឥឡូវយើងបានពីគួរហើយណាទៅរកទៀតព្រោះអីសណ្តែកគួរយើងវាលាក់ខ្លួនមើលអានោះចាំណាសណ្តែកគួរយើងណាទៀតឡើយមើលវិធី អូយក្តាចឹងវាសបោហ្វាត់អីគេខាំវាដែរនេះអូយច្រឡំខាំឥឡូវអានេះយកយាយអូច្រើនណាស់នេះអ្នកអ្នកអុយកន្លងខ្ទេចឡើយកន្លងមកក្រេបសម្រាប់ការឡើយយើងមកមើលនេះស្ដែកគួយយើងអីយើងណែពីល្អល្អនៅគ្នាហ្នឹងខ្ញុំទិញពួយគេតែមកអាថងកញ្ចប់ហ្នឹងដូច2000នេះ2005ហ្នឹងឥឡូវយើងមើលស្រីគួយយើងអានេះយើងអត់មានពេលញ៉ាំវាទេយើងកាត់ឲ្យហើយទៅឥឡូវយើងមើលទៀតថាមានអីទៀតអូនេះវាបាំងស្លឹកមកណងមកអីយើងនេះអូយឥឡូវមកវិញមែនតើហ្មងឃើញអូអូល្អមែនតើអូស្រីគួយយើងដាំលឿនឯងខ្ញុំមានបាញ់ថ្នាំបាញ់អីឥឡូវយើងមើលទៀតថាតើវាលាក់ខ្លួនដល់កម្រិតណាចេញភ្លាមទីងទីងយើងបាន